ជាជំនឿចិត្តមេត្រីក្នុងកម្មវិធីផ្សាយជាភាសាខ្មែរនៅស្ថានីយ៍វិទ្យុត្រួតទោះតេញនេះពេលនេះយើងខ្ញុំសូមគោរពអញ្ជើញបងប្អូនជាជំរឿននិងប្រិមិត្តរួមតាមដាននៅកម្មវិធីមានដូចតទៅជាប្រធាននៃកម្មវិធីគឺមេតិការបរមីនតែនេះរៀបចំពិធីជប់ជុំអបអរសាទរខួបលើកទី93នៃទិវាប្រពៃណីមន្តីកិច្ចកម្មាធិការប៉ា ជាង1000ករណីនៃបំពេញសុវត្ថិភាពចរាចរត្រូវបានកត់សម្គាល់តាមរយៈប្រព័ន្ធកាមេរ៉ាខ្លោមើលប្រពៃណីនៃភៀកកត្តញ្ញូរបស់បងប្អូនចិនចិត្តខ្មែរនៅពិធីបនសានដូនតាអីលើនេះសូមគ្រប់អញ្ជើញបងប្អូនចិនរមជាតិនិងប្រិមិត្តរួមតាមដាននៅកម្មវិធីមានដុតតទៅទស្សនិកជន7ទីមេត្រី គណៈកម្មាធិការបាក់ស្រុកចោឋ័នអង្គភាពទទួលបន្ទុករៀបចំឆ្នាំ2023តើបតែបានរៀបចំកិច្ចប្រជុំអបអរសាទរគូបលើកទី93នៃទិវាប្រពៃណីមន្តីគណៈកម្មាធិការបាក់ថ្ងៃទី18ខែតុលាឆ្នាំ1930ថ្ងៃទី18តុលាឆ្នាំ2023សមាជិកក្រុមហំថៃអនុលេខាអជនត្រ័យនៃគណៈកម្មាធិការបាក់ប្រធានដំណាងរសភីខេតអញ្ជើញចូលរួម ភ្នាល់សក្តិដីជួនពល្អប្រសាដល់កម្មាភិបាលមន្ត្រីរាជការនិងអ្នកពលកម្មកម្មាធិការបៈគ្រប់លំដាប់ឋានៈក្នុងឱកាសទិវាប្របិញ្ញាអនុលេខាអចិន្ត្រៃយ៍គណៈកម្មាធិការបៈខេត្តលោកវ៉ាមហុងថៃបានបញ្ជាក់នូវតួនាទីសំខាន់របស់កងជួរកម្មាភិបាលមន្ត្រីរាជការនៃគណៈកម្មាធិការបៈបានទទួលបំទុកការងារសំខាន់សំខាន់ជាច្រើនដើម្បីបំរើការដឹកនាំនិងចង្អុលណែនាំរបស់គណៈកម្មាធិការបៈជំពូសំណូមពការងារ កាន់តែខ្ពស់ទៀមទាឲ្យមានចក្រិតប្រកបប្រជាតនពេលម្ចាស់ការនឹងព្រៀបបត់បែនសុវត្ថិភាពនិងការពីសំងាត់ទន្ទឹមនឹងនោះសង្ឃឹមថាកងជួរកម្មាភិបាលមន្ត្រីរាជការនិងអ្នកពលកម្មនៃមន្តីបៈនិងបន្តពង្រេតនោមតនភាពចំពោះប្រប្រៃណីរបស់មន្តីសិក្សារៀនសូត្រដោយឥតឈប់ឈរនិងលត់ដំឆ្លើយតបទៅនឹងសំណូមពរកាន់តែខ្ពស់នៃការងារជាពិសេសនៅក្នុងការផ្លាស់ប្តូរឌីជីថល នៅឆ្នាំ2024មុនទីគណៈកម្មាធិការបខេតតៃនិននឹងធ្វើជាម្ចាស់ផ្ទះរៀបចំបណ្ដាសកម្មភាពអបអរសាទរខោបលើកទី94នៃតិវៀប្រពៃណីរបស់មុនទីគណៈកម្មាធិការបទស្សនវិជ្ជាជនជាទីមេត្រីគុណភាពពេទ្យនិងជាបាជំនឿនៅមុនទីពេទ្យពហុជំនាញតៃនិនត្រូវកាន់តែបានលើកកំពស់រួមចំណែកដល់ការអនុវត្តដ៏ល្អនៃបេសកកម្មថែរក្សាសុខភាពរបស់ប្រជាជនសម្រេចបានលទ្ធផលនេះ គឺមួយផ្នែកដោយសារមានកិច្ចសហប្រតិបត្តិការនឹងការផ្ទេបច្ចេកទេសរវាងមុនទី8បពុជចំណេញទីនិញនិងមុនទី8ប្រយោជន៍115ទីក្រុងហូជីមិញក្រោយរយៈពេល1ឆ្នាំសហប្រតិបត្តិការមុនទី8ទាំងពីរមិនត្រឹមតែប្រតិបត្តិការវិជាប៉ុណ្ណោះទេធានតាំងដល់សំខាន់លើកម្ពុជាកម្រិតមុខចំណេញរបបបុគ្គលិកពេទ្យផងដែរ មន្ត្រីពេត្រប្រជន115បានចំណុចដល់ការបណ្ដុះបណ្ដាលនឹងប្រទេសបណ្ដាបច្ចេកទេសជំនាញមុខព្រញដល់មន្ត្រីពេតបពោះជំនាញតេនិញជាពិសេសគឺផ្នែកការពារជំងឺដាច់សរសៃឈាមខួរក្បាលអន្តរកម្មជំងឺដាច់សរសៃឈាមក្នុងខួរក្បាលនិងបច្ចេកទេសរកវិនិច្ឆ័យស្ទងមើលរូបភាពអាស្រ័យហេតុនោះមន្ត្រីពេតបពោះជំនាញតេនិញបានដាក់អឲ្យដំណើរការបន្តពីឯកទេសបន្តពីនិទ្ឯកទេសបន្តព្យាបាលជំងឺដាច់សរសៃឈាមក្នុងខួរក្បាល នឹងដឹកឲ្យដំណើរការដោយសារជោគជ័យនៅបច្ច័យកទេសទំនើបក្នុងស្មុកស្មាញនៅមន្ទីរពេទ្យដែលលេចធ្លោគឺការព្យាបាលជំងឺក្រលៀនជាបន្តបន្ទាប់ផ្លាប់ដូតតិចជាម ्रिय ។ទស្សនវិកជនជាទីមេត្រីកន្លងមកមកចាំដបផ្សព្វផ្សាយកសកម្មទាំងនេះសហការជាមួយនឹងក្រុមហ៊ុនភីខុនបរិខាយយ៉ិនហោះ Arden Vietnam បានរីកចម្រើវឹកវើ។ បណ្ឌិតបណ្ឌាបច្ចេកទេសលើគំរូអនុវត្តបច្ចេកាវិទ្យាខ្ពស់ក្នុងការបាញ់ថ្នាំការពាររុក្ខជាតិ។ពាក្យវគ្គវនស្ដីពីការអនុវត្ត drone បាញ់ថ្នាំនេះក៏មានក៏បំណ្ណងជួយកសិករក្នុងការស្វែងយល់និងទទួលបានបច្ចេកវិទ្យាទំនើបអនុវត្តបច្ចេកវិទ្យាខ្ពស់ក្នុងវិស័យកសិកម្មចំពោះទៅការវិស័យកសិកម្ម4.0នៅទីនេះបងប្អូនបានឃើញការបង្ហាញយន្ត drone បាញ់ថ្នាំការពាររុក្ខជាតិនិងជីលើដីស្រែ។ វិញតម្លៃប្រសិទ្ធភាពនៃការប្រើប្រាស់ទ្រូតដើម្បីបាញ់ធ្នំសម្រាប់សត្វល្អិតនិងដាក់ជីបើធៀបនឹងវិធីសាស្ត្រប្រពៃណីទស្សនវិជនចិត្តីមិត្រីការបង្កើតប្រភពនៃកម្មាភិបាលបន្តវិញធានាផ្លាប់ដោបន្តបន្តស្ថេរភាពរួមនៃកម្មាភិបាលបកជនគឺជាភារកិច្ចមួយក្នុងចំណោមភារកិច្ចដំណោះស្រាយតําសំខាន់បំផុតនៃការងារកសាំងប៉ាក់និងកសាងកងជួរកម្មាភិបាលគ្រប់ថ្នាក់ ហេតុនោះការងារក៏សង្កផកក្នុងចំណោមសាសានុសិស្សនឹងនិស្សិតគឺជាការងារមិនអាចខ្វះបានក្នុងពុបហេតបដិវត្តក៏ប៉ុន្តែការពង្រឹងប្រជាជនក្នុងចំណោមសាសានុសិស្សនិងនិស្សិតបានបង្ខំដោយកម្រអាយុពីនិតបញ្ចុះផក ការងារពង្រីកប្រជាជនក្នុងចំណោមសរសានុសះក្នុងពាន់បានឆ្នាំកន្លងថ្មីថ្មីនេះបានធ្វើការយកចិត្តទុកដាក់និងផ្តល់សំខាន់ពីគណៈកម្មាធិការបៈប៉ុន្តែចំនួនប្រជាជនថ្មីដែលបានបញ្ចូលជួបនៅមានតិចតួចណាស់មិនសមស្របនឹងទនធានសក្តានុពលដែលមានស្រាប់នៅក្នុងសាលារៀនជាពិសេសគឺសាលាចនខ្ពស់ដែលជាហេដ្ឋផលមួយក្នុងចំណោមហេដ្ឋផលទាំងនោះគឺការកំណត់រឹងអំពីកម្រិតអាយុពីនិតបញ្ចូលបៈ ចំណំនៅនោះសរសានុសសមួយផ្នែកនៅក្នុងសាឡាមានការយល់ដឹងផ្នែកនយោបាយនៅមានគម្រិតមិនទាន់ភ្ញាក់រលឹកអំពីគោលដៅឧត្តមគតិនិងចលករខិតខំចូលបាក់ក្រៅពីនេះលក្ខណៈជាបន្តបន្ទាប់ក្នុងដំណើរការពិនិតបញ្ចូលបាក់សម្រាប់សិស្សនិងនិស្សិតនៅមានចំណុចសេសសល់ជាច្រើន។អាញាធិបតីម្ដាអ្នកវិនិយោគបានតាមបូរ dưỡng សុខសិន អាដើម្បីឲ្យគ្រប់ទ準កិច្ចនັບ đảng ទីមួយសាលាបានវិនិយោគលើការយកចិត្តទុកដាក់ក្នុងមនុស្សបណ្ដាសាសនាសិស្សឲ្យស្របតាមស្តង់ដារដើម្បីចូលជួបក៏ប៉ុន្តែនៅពេលដែលពួកគេបានបំពេញឯកសារដើម្បីត្រៀមចូលបាក់គឺមានផលប៉ះពាល់ពីខាងក្រៅគឺគ្រូសាសនាបងៗមឡោះហើយបងៗសូមដកចាញ់មិនបញ្ចូលទៀតទី2ស្តង់ដារពីមុនរបស់ទីរួមខេត្តវ៉ាថាញ់ប្រសិនបើចង់បញ្ចូលបាក់ឲ្យសិស្សគឺពួកគេត្រូវបញ្ចប់វិទ្យាល័យហើយត្រូវបានប្រឡងជាប់ ចូលរៀននៅសាកលវិទ្យាល័យប៉វៃទੁੰងទ tuyển vào đại học. Đời dược kh ើញ២ phép mần tróp krọn đai men srap នៅក្នុង standard ដែលបានកំណត់ក្នុងការងារពង្រឹកបកជនក្នុងចំណោមសិស្សក្នុងមូលដ្ឋានចាប់២ខែកញ្ញាឆ្នាំ2023គណៈអចិន្ត្រៃយ៍នៃគណៈកម្មាធិការបតិរួមកើតវ៉ាថាញ់បាន២ក្រុម២ក្រុមសាលាក្នុងតំបន់ ដើម្បីកែសម្រួលស្តង់ដារនិងលក្ខណៈសម្រាប់ការបញ្ចូលបាក់ដល់សរសានុសិសនិងនិស្សិតប diagram ពីនោះបង្កើតលក្ខណៈងាយស្រួលសម្រាប់បង្កើតប្រភពពង្រីកបកជនក្នុងចំណោមសរសានុសិសនិងនិស្សិតចំណែកស្រុកយើងមិញចៅយល់ច្បាស់អំពីបົດឋាននិងលក្ខណៈក្នុងការបញ្ចូលបកជនជាសិស្សវិទ្យាល័យណែនានក្នុងមូលដ្ឋានស្រុក មជ្ឈការតាមដានត្រួតពិនិត្យពិនិត្យឡើងវិញនិងបណ្ដោះបណ្ដាសមាជិកសម្ព័ន្ធយុវជនឆ្នាំទទួលបានលទ្ធផលសិក្សាល្អប្រសើរចាប់ពីថ្នាក់ទី10ថ្នាក់ទី11និងឆមាសទី1នៃថ្នាក់ទី12បង្កើតបង្កើតពរពិសោធន៍សម្រាប់ការបញ្ចូលបាក់បានងាយស្រួលក៏យ៉ាងលុបទីគឺ các bạn học sinh ngủ được để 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 គរគណៈកម្មាធិការបាក់ស្រុក បានមកចាស់ការតាក់តងជាមួយនឹងបੰដាស្រុកផ្សេងទៀតដើម្បីបង្កើតលក្ខណៈងាយស្រួលសម្រាប់សិស្សត្រូវបានអនុញ្ញាតឲ្យសិក្សាចូលរៀនត្រឹស្ដីបាក់ដើម្បីធានាបាននូវការបញ្ចោតតពេលវេលាដើម្បីណែនាំនិងរៀបចំបញ្ជីឈ្មោះសិស្សដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ជាសិស្សល្អរៀនពូកែក៏ដោយជាចូលរួមក្នុងសកម្មភាពចលនាចាប់ពីថ្នាក់ទី11ដើម្បីតម្រង់ទិសឲ្យបងប្អូនភ្លាមភ្លាមនិងអំឡុងពេលដំណើរការដាក់លិខិតដើម្បីណែនាំឲ្យបង ប្អូនបានធានាគ្រប់គ្រាន់។ដើម្បីបង្កើនការងារឧទ្ទិសនាមសមាជិកសម្ព័ន្ធយុវជនឆ្នាំអោយប៉ពិនិត្យបញ្ចូលផ្សារភ្ជាប់និងការលើកកម្ពស់គុណភាពនៃការបញ្ចូលប៉នេះទៅខាងមុខសម្ព័ន្ធយុវជនយុវជនខេត្តនឹងមានដំណោះស្រាយជាក់ស្ដែងដើម្បីជំនះនៅចំណុចខ្វះខាត។ដែរទីគុក sẽ trao đổi với lại ជារៀងរាល់ឆ្នាំគណៈអចិន្ត្រៃយ៍សម្ព័ន្ធយុវជនខេតក៏នឹងពិនិត្យនិងស្វែងរកដំណោះស្រាយដើម្បីពិនិត្យឡើងវិញនឹងធ្វើស្ថាបតិនិស័តដែលត្រូវបានឧទ្ទិសនាមនឹងផ្ទៃទៅសាលាមហាវិទ្យាល័យគឺបង្កើតបញ្ជីឈ្មោះដើម្បីផ្ញើលិខិតឧទ្ទិសនាមទៅកាន់សាលាមហាវិទ្យាល័យឧទ្ទិសនាមសមាគមនិស្សិតនៃសម្ព័ន្ធយុវជនក្រុងហូជីមិញយកចិត្តទុកដាក់នឹងបង្កើតលក្ខណៈបណ្ដោះបណ្ដាល ដើម្បីឲ្យការងារពង្រីកបក្ខជនក្នុងចំណោមសហាសន៍នើសមានប្រសិទ្ធភាពទាំងបរិមាណនិងគុណភាពកិត្តខំស្រាវជ្រាវបាននៅកលដៅក្នុងដំណាក់កាលពីឆ្នាំ2021-2025 កាទីងម៉ូលនិងឧទេសនាមសម្ព័ន្ធយុវជនឆ្នាំចំនួន9000នាក់ជូនប៉ពីនិតបញ្ចូលដោយក្នុងនោះយ៉ាងហោចណាស់សមាជិកគណៈប៉ថ្មីចំនួន5000នាក់ដែលត្រូវបានបញ្ចូលពីសមាជិកសម្ព័ន្ធយុវជនឆ្នាំត្រូវការយកចិត្តទុកដាក់ត្រឹមត្រូវពីគណៈកម្មាធិការប៉និងអង្គការប៉ដើម្បីឲ្យប្រភពកម្មភិបាលចំនួនក្រោយពិតជាអាចបញ្ជាក់សមត្ថភាពរបស់ខ្លួននិងលើកកម្ពស់តួនាទីរបស់ខ្លួនក្នុងពបពេហេតកសាងនិងអភិវឌ្ឍប្រទេសជាតិ ទោះជាយ៉ាងជនជាទីមេត្រីក្នុងរយៈពេល9ខែដំបូងនៃឆ្នាំ2023មជ្ឈមណ្ឌលសេវាសាធារណការខេត្តបានបម្រើដំណើរការរបស់អង្គការនិងប្រយោជន៍បានយ៉ាងល្អក្នុងការដោះស្រាយនីតិវិធីរដ្ឋបាលអិរិយាប័តការងាររបស់មន្ត្រីរដ្ឋការនិងបុគ្គលិកសាធារណការនៅមជ្ឈមណ្ឌលត្រូវបានវាយតម្លៃខ្ពស់ពីអង្គភាពអាជីវកម្មនិងប្រជាពលរដ្ឋ ជាស្ដែងក្នុង 9K មកចាំ ਮੰ ដលសេវារដ្ឋបាលសាធារណៈខេត្តទទួលបានឯកសារសរុបចំនួន117811ក្នុងនោះឯកសារទទួលបន្ទាល់82904តាមរយៈសេវាប្រៃសណីសាធារណៈគឺ7892តាមរយៈសេវាសាធារណៈតាមអ៊ីនធឺណិតពេញមួយដំណើរការគឺ220115លេខတ် មានលទ្ធផលឯកសារចំនួន115710បានប្រកល់តនពេលវេលាដែលសម្រេចបានអត្រា99%ដោយលេខចម្បោះកានុវត្ត4នៅនឹងគន្លែងរួមទាំងការតទួលនឹងវិដំឡៃការចុះហត្ថលេខាលើការអនុម័តនិងការប្រកល់លទ្ធផលពົບ្វិញក្នុងដំណើរការតទួលឯកសារនឹងដោះស្រាយនិងការប្រកល់លទ្ធផលត្រឡប់វិញសម្រាប់នីតិវិធីចុះបញ្ជីបញ្ចាំនិងការបលបញ្ចាំ ការចោបបញ្ជីបញ្ចាំការកែតម្រូវវិញ្ញាបនបត្រស័ក្តិប្រើប្រាស់ដីធ្លីការធ្វើបច្ចុប្បន្នភាពអត្តសញ្ញាណប័ណ្ណប្រជាពលរដ្ឋលិខិតវិញ្ញាបនបត្រស័ក្តិប្រើប្រាស់ដីធ្លីក្នុងរយៈពេល9ខែមកចាំមណ្ឌលបានទទួលនឹងដោះស្រាយ8185សំណុំឯកសារទស្សនកិច្ចជនចិត្តីមេត្រី បន្ទាប់ពីដំឡើងប្រព័ន្ធកាមេរ៉ាក្នុងក្រុងតេនងចាប់ពីថ្ងៃទី15ខែតុលានគរបាលក្រុងតេនងបានប្រតិបត្តិការនឹងដักអយប្រើប្រាស់ប្រព័ន្ធកាមេរ៉ាខ្លុំមើលដើម្បីធានាសន្តិសុខនិងសណ្តាប់ធ្នាប់សវត្ថិភាពចរាចរណ៍ផ្លូវគោកនៅក្នុងភូមិសាស្ត្រក្រុងតេនង ជាងមួយឆ្នាំក្នុងមួយថ្ងៃប្រព័ន្ធកាមេរ៉ា Claumer ក៏ត្រានឹងប្រមូលបរិមានអំពីករណីល្មើសច្បាប់ចរាចរណ៍ផ្លូវគោកជាង1000ករណីដែលមានរូបភាពដូចជាការមិនគោរពសញ្ញាភ្លើងបញ្ជារបស់ច្បាប់ចរាចរណ៍មិនពាក់មួកសុវត្ថិភាពបដូទៅបើកបដដែលមានផ្លាកសញ្ញាហាមមិនអោយបដូ ដឹកលើចំនួនមនុស្សកំណត់ប្រព័ន្ធនេះបានត្រឹមតែជួយកម្លាំងនគរបាលចរាចរណ៍ត្រួតពិនិត្យនិងដោះស្រ័យការល្មើសច្បាប់ប៉ុណ្ណោះតែថែមទាំងមានអត្តពលយ៉ាងខ្លាំងលើស្មារតីនៃការចូលរួមគោរពច្បាប់ចរាចរណ៍រួមចំណែកថេនីសម្រាប់ធ្នាប់ចរាចរណ៍ផ្លូវគោកនិងសុវត្ថិភាពនៅលើដងផ្លូវក្នុងភូមិសាស្ត្រក្រុងតែ្នន ទសនាគជនជាទីមេត្រីអបអរសាទរខួបលើកទី93នៃការបង្កើតសហព័ន្ធសមាគមនារីវៀតណាមថ្ងៃទី20តុល្លារសម្ព័ន្ធសហជីពនៃតំបន់សេដ្ឋកិច្ចតៃនិញបានរៀបចំជជែកពិកម្មភាពដែលមានអត្ថន័យសប្បាយរីករាយនិងមានប្រយោជន៍សម្រាប់មន្ត្រីនារីនិងកម្មការិនីនារី ບັນດາដំណាងបានចូលរួមពិធីជប់លៀងជប់ចុំជាប្រពៃណីដើម្បីរំលឹកឡើងវិញនូវប្រពៃណីតិវិ ya បង្កើតសហព័ន្ធសមាគមជនជាតិវៀតណាមថ្ងៃទី20តុល្លាស្ដាប់នាយីអੰភិឯកតេបតកិនលឺមៀដើម្បីរក្សាសុភមង្គលបង្ហាញដោយបណ្ឌិតតូនីអាចតាវីទូសាស្ត្រាចារ្យនៅសាកលវិទ្យាល័យសេដ្ឋកិច្ចនិងហិរញ្ញវត្ថុទីក្រុងហូជីមិញទទួលបានការណែនាំនឹងប័ណ្ណពិសោធន៍ក្នុងការឆ្នៃเภสัជ្ជៈ តែយិនຊិន៥ឫជិតបូកុងអានដើម្បីជួយលើកកម្ពស់សុខភាពក៏ដូចជាការអភិវឌ្ឍសេដ្ឋកិច្ចនិងបង្កើនប្រាក់ចំណូលជូនក្រ사ក្នុងឱកាសនេះបណ្ដាសហជីពមូលដ្ឋានដែលមានកម្មការជិះស្ត្រីយ៉ាងច្រើនក៏ក៏នៅសហជីពតំបន់សេដ្ឋកិច្ចខេត្តក៏បានរៀបចំនៅសកម្មភាពសប្បាយរីករាយជាច្រើនផងដែរដូចជាការប្រឡងជាពិធីបន់លបែងលេងនិងការចែកកំណត់ជូនដល់កម្មការន័យជាដើម นครบาลខេត្តតៃណិនបានសហការជាមួយសមាគមសំពនយុវជននិងសមាគមសហព័ននារីខេត្តដើម្បីរៀបចំសិក្ខាសកម្មភាពផ្លាស់ប្តូរវប្បធម៌សិល្បៈពិគ្រោះផ្សាផ្លូវចិត្តដល់តន្តិស្រ្តីនិងអ្នកតូចវ័យក្មេងក្នុងឆ្នាំ2023កំពុងអនុវត្តនៅជំរំពុនធេនៀកេนครบาลខេត្តនៅពេលផ្លាស់ប្តូរនេះអនុបណ្ឌិតចិត្តវិជាហ្វាមវ៉ាំងមីងសាស្ត្រាចារ្យនៅមហាវិទ្យាល័យកិរុកោសលតៃណិន បានផ្ដាល់ដំបូលមានផ្លូវចិត្តដល់តន្ត្រីកម្មហើយតន្តឹមនឹងនោះបានរៀបចំសកម្មភាពផ្លាស់ប្តូរនិងសន្តានាជាមួយតន្តិតដែលក compong អនុវត្តជួយអ្នកតោចំណេះការលម្បាក់និងកងវល់នៅពេលចូលទៅសមាហរណកម្មក្នុងសហគមន៍តន្ត្រីករចិត្តីមេត្រី បងប្អូនជនជាតិខ្មែរនៅក្នុងភូមិស្ថាក់ខេតទីនេះតើបតែទទួលបានសែនដនតាប្រកបដោយភាពកក់ក្តៅសុវត្ថិភាពរីករាយនិងមានអត្ថន័យនេះគឺជាពិធីបុណ្យមួយដែលមានអត្ថន័យដោយគ្នេះដូចជាពិធីបុណ្យវូឡាងរបស់ជនជាតិកិនដើម្បីរំលឹកដល់ជីដុនគីតាឪពុកម្ដាយញាតមិត្តដែលទទួលមរណភាពនិងបួងសួងដល់បុព្វការីជូនពរដល់ភូមិស្រុកជួបតែសេចក្តីសុខសេចក្តីចម្រើន trong trong កម្មវិធីនាពេលនេះយើងខ្ញុំសូមគោរពអញ្ជើញបងប្អូនជាជំរឿននិងប្រិមិត្តរួមតាមដាននៅបដជកានេះមានដុសតទៅពិធីបនសែនដូនតាគឺជាពិធីដ៏យូរលងណាស់មកហើយដែលបង្កប់នៅអត្តសញ្ញាណវប្បធម៌និងជំនឿប្រពៃណីរបស់ប្រជាជនខ្មែរបង្ហាញពីស្មារតីដ៏ត្រចះត្រចង់នៃពេលភឹកទឹកនិខើញប្រព ទំនិញទំលាប់ប្របបទប្រជាពរដ្ឋខ្មែរបនសានដុនតាប្ររពំឡើងរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃ14 15ខែផុតប្របតដល់ថ្ងៃ1កើតខែអាសត់តាមច័ន្ទកទេក្នុងពិធីបននេះបងប្អូនជនជាតិខ្មែររៀបចំដងវាយជូនពុបបការីជុនដោយមិនមានអនុមោទឡើយប៉ុន្តែអាស្រ័យលើស្ថានភាពសេដ្ឋកិច្ចក្របខគ្រួសារនេះមួយនេះមួយការថ្វាយដងវាយគឺមានភាពធម្មតានិងសាមញ្ញក្នុងជីវភាពប្រចាំថ្ងៃ ពិប្រអតន័យនៃពិធីបន់សែនដំតាគឺសំខាន់បំផុតគឺការរំលឹកដល់ប្រពភដំដោយសេចក្តីគោរពប្រជាពលរដ្ឋទាំងអស់គោរពប្រពុតដើម្បីបួងសួងសុំសេចក្តីសុខនិងនឹករំលឹកដល់បុព្វការីជនអារម្មណ៍របស់ខ្ញុំសប្បាយចិត្តខ្លាំងណាស់ខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់នៅទីនេះមានសុខភាពល្អភាពកក្តៅនិងសុភមង្គល បក្រត់តាំងតែយកចិត្តទុកដាក់ចំពោះជីវភាពពលរដ្ឋនិងសមរម្យរបស់បងប្អូនជនជាតិខ្មែរបង្កើតលក្ខណៈដើម្បីអភិរិទ្ធនិងអភិវឌ្ឍដំណៃពលរដ្ឋនិងសមរម្យដ៏ល្អប្រសើរក្នុងថ្ងៃបនេះទូបីផ្ទៀងធ្លាក់ហៀលបក្លាំងកូនៗចៅៗមកតបស្នងសងគុណធ្វើបាយសែនលើផ្ទះផងនិងរៀបចុងហាន់ទៅវត្តផង រៀបដងវាយជូនពុបបការីជុនដែលចិត្តធានត្រូវនិយាយថាអគុណចំពោះប៉ាក់នឹងរត់ផងដែរដែលបានការពារដើម្បីអោយប្រជាបរតយើងប្រកបរោគស៊ីជួយដូបានវិស្រួលប៉ុន្មានឆ្នាំកន្លងមកនេះជំងឺ Covid មិនបានចិតតាំងឆ្នាំកន្លងហើយឆ្នាំនេះបានទៅទៅបនសុខាចិត្តណាក្នុងឱកាសប្រជុំបੰននេះនៅវត្តខ្មែរក៏មានពិធីបੰនពិសេសនឹងការសម្ដែងសិល្បៈ ដែលតំណាងឲ្យលក្ខណៈវប្បធម៌របស់ចិនចិត្តខ្មែរផងដែរជីវិតកันតែទំនាប់ទំនើបឆ្លងកាត់ជាច្រើនចំនួនទូទ្យាយ៉ាងណាក្ដីវប្បធម៌ដ៏វិសេសវិសាលនៅតែត្រូវបានថែរក្សានិងលើកតម្កើងពិធីបន់សែនដូនតានៅតែរក្សាតម្លៃនៃកូនកតញ្ញូសំឡឹងទៅរោគប្រភពដើមរំលឹកគុណឧបការៈផ្ដាល់កំណត់ដល់ការចិញ្ចឹមបៃបាត់ថែរិសា នេះគឺជាលក្ខណៈវប្បធម៌ដែលជាចំណែកពួនជ្រុំបន្ថែមភាពចម្រុះដល់ភាពសម្បូរបែបនៃវប្បធម៌វៀតណាមទោះយ៉ាងណាក៏ចេតីមេត្រី កម្មវិធីភាសាជាភាសាខ្មែរនៅស្ថានីយវិទ្យុត្រួតទោះតែនេះនេះពេលនេះសូមបញ្ចាំតែប៉ុណេះសូមថ្លែងអំណរគុណដល់ទស្សនិកជនបានយកចិត្តតាមដាននៅកម្មវិធីនេះសម្រាប់អ្នកខ្ញុំនិងนักរៀបរៀងនៅកម្មវិធីនេះសូមលំអរกายលាដោយមេត្រីនិងសូមសັນលាជួវិញនៅក្នុងកម្មវិធីបន្តទៀត